បាទជាដំបូងក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនក៏ដូចជាអ្នកតាមដានតាម YouTube ទាំងអស់គ្នាហើយថ្ងៃនេះផងដែរក៏ខ្ញុំបាទក៏មានវីដេអូថ្មីមួយទៀតថ្មីសាឡាងមួយទៀតហើយដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានដឹងណាបានឃើញថានេះគេហៅថាអ្វីវត្ថុស័ក្តិសិទ្ធិនេះគេហៅថាអីហើយនឹងចែកជូនដល់បងប្អូនទាំងអស់គ្នាបានដឹងថានេះគេហៅថាវវលវិញហើយគេហៅថាអាថានយីឈ្មោលជាវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងតាំងពីបរមបុរាណពីដូនតាបន្សល់ទុកដល់កូនចៅយើងបានដឹងថានេះគេហៅថាអាថានយីឈ្មោលហើយគេយកប្រើនោះគឺការរស់ស៊ីផ្សេងៗនេះគឺសំខាន់គឺប្រើបាន100គុណ100គុណនោះគឺយើងធ្វើអំណោយទីចិត្តទីឆ្ងាយអីគឺយើងបានសេចក្តីសុខដូចចម្រើនហើយយើងយកដាក់ទៅតាមខ្លួននោះយើងមានជំនឿទៅគឺយើងបានផលហើយបានផលគឺសំខាន់នោះគឺមុនស្នាការរស់ស៊ីអីផ្សេងផ្សេងនេះគឺល្អល្អមែនតើហើយយកទៅដាក់នៅហឹងរបស់យើងទៅឡានកន្លែងតូបយើងយើងគ្រប់ពោជាទៅជារៀងរាល់ថ្ងៃសិលទៅយើងគឺយើងបានប្រកបរបររកស៊ីអីផ្សេងផ្សេងនេះគឺបានផលហើយបានផលលក់ដូរអីដាច់ចំណេញច្រើនអញ្ចឹងណាហើយសូមបញ្ជាក់ម្ដងទៀតបងប្អូនណាគឺនេះគេហៅថាវវវិញហើយគេហៅថាអាថានញីឈ្មោលណាបងប្អូនហើយបងប្អូនបានដឹងអស់គ្នាហើយបានឃើញណាជាក់ក្នុងភ្នែកហើយបានដឹងបានឃើញហើយនឹងអត្ថប្រយោជន៍របស់វវវិញហើយក៏ដូចជាអាថានញីឈ្មោលនេះផងដែរបាទហើយខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនហើយជួយ like ជួយ share ជួយ comment ជួយ subscribe វីដេអូផងដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទសូមអរគុណច្រើន